ខ្ញុំកណ្ដាលអាត្មាក៏មានឈាមមកតំណក់ជាខ្មែរដូចគ្នាដូចតែអស់លោកអញ្ចឹងដែរហើយអស់លោកចេះស្រឡាញ់ស្នេហាជាតិខ្ញុំកណ្ដាលអាត្មាក៏រឹងរិតតែចេះស្រឡាញ់ស្នេហាជាតិអញ្ចឹងដែរហ្នឹងហើយបើសិនជាអត់ស្រឡាញ់ស្នេហាជាតិទេម្លេះសប្ថ្ងៃទៅនៅស្រុកគេនោះស្រួលសឹងអីមានតែបាក់អីហ្នឹងហើយប៉ុន្តែដោយសារតែពាក្យតែស្រឡាញ់ជាតិមាតុភូមិដូចតែអស់លោកអញ្ចឹងណាទោះតែមិនក៏អត់ទៅណាទៅតែលេងមួយផ្លែតមួយផ្លែតទៅមើលមួយផ្លែតមួយផ្លែតបើទៅនៅមិនទៅទេហ្នឹងហើយប៉ុន្តែយើងនាំគ្នាថាស្រឡាញ់ជាតិយើងណាប៉ុន្តែនាំគ្នាបិទតែរត់ទៅនៅក្រៅប្រទេសអស់ទៅមែនតែនទៅនាំគ្នាទៅនៅអាមេរិកខ្លះទៅនៅឯណាខ្លះហើយគេមិនឲ្យសញ្ជាតិឲ្យខំប្រឹងអូយឲ្យធុកពួងសួងផងរកខ្សែរកបដោយផងឲ្យធ្វើម៉េចឲ្យបានសញ្ជាតិគេហើយស្រែកថាស្នេហាជាតិណែដូចមិនតំណងទេហើយតែរកសញ្ជាតិគេហ្នឹងដាក់ជើងព្រួលទេតាអតែមានអីអាងប្រូចរដ្ឋបាត់ទុកឲ្យជាតិលិចអាម៉េចលងអាម៉េចស្រែកតែឯងអញចាំតែស្រែកតែស្រួលសឹងអីអញ្ចឹងអត់កើតទេគាត់ថាស្នេហាជាតិតែធ្វើម៉េចនៅជាមួយជាតិរួបរួមលំបាកឥឡូវបើជាតិស្រួលបានមកនៅជាមួយអ្នកណាក៏ចេះនៅដែរដែលយើងថាអញ្ចឹងណាស្រឡាញ់ប្រពន្ធចង់ដឹងប្រពន្ធស្មោះត្រង់ឲ្យមើលពេលគ្រាក្រឲ្យចង់ដឹងប្តីល្អឲ្យមើលពេលគ្រាមានបើប្តីមានអត់មានស្រីអានឹងប្តីល្អហើយហើយបើប្រពន្ធក្រអត់មានរត់ចោលប្តីអានឹងប្រពន្ធល្អហើយយ៉ាងណាមិញស្នេហាជាតិដូចគ្នាដែរបើចង់ដឹងស្នេហាជាតិមែនតោះតែនៅជាមួយជាតិពេលដែលជាតិកំពុងតែលំបាកជាជាងរត់ចោលជាតិពេលដែលជាតិលំបាកតោះតែស្រួលបានត្រឡប់មកវិញដដែលដដែលនោះហើយអានឹងស្រឡាញ់តែមាត់ទេណាស្រឡាញ់តែមាត់ទេបើស្នេហាជាតិមែនចាំបាច់យកសញ្ជាតិ2សញ្ជាតិ3ទៅអីនៅតែជាតិខ្លួនឯងមួយទៅខ្មែរយើងមានតែថោកទាបឯណាទោះហោចណាស់ក៏មានប្រវត្តិធ្លាប់កសាងមហាអាណាចក្រអង្គរដែរអញ្ចឹងហើយខ្ញុំកណាអាត្មាភាពអត់មានទេស្លាប់ក៏នៅខ្មែរនឹងទៅរស់ក៏នៅខ្មែរទៅគេក៏ទៅទៅទៅបើទៅរៀនក៏ទៅរៀនទៅដល់រៀនចប់សពគ្រប់ហើយមកវិញមកហើយជាជាងយើងទៅនៅគេទៅនៅសងំសុកគេហ្នឹងហើយយើងចិត្តទៅចោលចេះចោលចោលអត់ស្រួលទេអត់ស្រួលទេដឹងវាអត់ត្រូវទៅទៀតផងពេលខ្លះហ្នឹងហ្នឹងហើយហើយយើងមានអីហើយយើងយកលេសខ្ជិលនៅប្រទេសខ្លួនឯងចេះថានៅអត់កើតនៅទៅគេធ្វើបាបតែតាមពិតគ្មានទេណាគេធ្វើបាបហ្នឹងហើយមានណាគេធ្វើបាបយើងទេឲ្យតែយើងត្រឹមត្រូវហ្នឹងហើយខ្លាចតែយើងពេលខ្លះវាអត់យកការពិតមករស់នៅហើយរស់នៅទៅក្នុងភាពពេញចិត្តមិនពេញចិត្តតែប៉ុណ្្នឹងទៅធម្មតានេះទៅជេរគេគេជេរវិញហើយមនុស្សនោះមិនតាន់អស់ល្អអីទេបើមនុស្សជេរព្រះខ្ញុំព្រះអត់តបទេតែកម្មទាំងឡាយកាត់ចែងដោយបច្ច័យនៅមនុស្សជេរមនុស្សមនុស្សនៅមានទោសៈមោហៈលោភៈរៀងខ្លួនគាត់នៅថាខ្លះមានការគិតខ្ពស់ជាងទៀតជាងតែក្តៅទៅក្តៅមកហើយដល់អញ្ចឹងបើយើងកុំចង់ក្តៅតែយើងកុំធ្វើឲ្យគេក្តៅដែរហើយនៅឲ្យសុខតែយើងទៅប៉ុន្តែស្នេហាជាតិមានច្រើនណាស់ដោយរឿងសពថ្ងៃនេះបើយើងចង់ស្នេហាជាតិយើងក៏បីទៅខ្វល់ខ្វាយពីបញ្ហាសេដ្ឋកិច្ចពីប្រព័ន្ធអប់រំពីទិសដៅបញ្ញកោណពីការអភិវឌ្ឍធនធានមនុស្ស